នេះជាការរៀបចំសង្ក្រាន្តក្បែរមាត់ស្ទឹងសៀមរាប សួនព្រែកដំណាក់ ឬហៅថានៅបឹងកាឡូ រួចរាល់អស់ហើយ នៅសល់តិចតួចតិចទេ ស្អែកគឺដល់ថ្ងៃចូលឆ្នាំហើយ ត្រៀមសប្បាយៗ 3 ថ្ងៃនេះ 24 ខេត្តក្រុងមកសប្បាយនៅសៀមរាបមក គឺសប្បាយខ្លាំងណាស់ ពាងទឹកនៅចាំអ្នកងួតច្រើនណាស់ ពាងទឹកច្រើនណាស់នេះ មកងូតទឹកនៅសៀមរាបមកសប្បាយណាស់ 3 ថ្ងៃនេះ មកងូតឲ្យបាន 3 ថ្ងៃនឹងមកហើយណា ភាពសប្បាយរីករាយគឺនៅសៀមរាប ចាំមកងូតទឹកមក អ្នកសៀមរាបងូតទឹកឲ្យ ហើយងូតទឹកឲ្យគ្នាទៅវិញទៅមកក៏បានដែរ ពពុះសាប៊ូក៏មានដែរ ពាងទឹកច្រើនណាស់ ទឹកក៏ពេញដែរ ទៅយកទឹកត្រៀមហើយរួចរាល់អស់ហើយ គឺថាស្អែកឡើង គឺសប្បាយតែម្ដង 24 ខេត្តក្រុងមកសប្បាយមកនៅសៀមរាបមក ឃើញទេ ពាងទឹកច្រើនណាស់ ហើយអត់មានកំពង់សោមបាត់ដំបង កំពង់សោមបាត់ដំបងឯណា ប្រយ័ត្នមកសប្បាយនៅសៀមរាបមក តោះលេងទឹករបាំគ្រុឌស្វាគមន៍ឆ្នាំថ្មី នេះជាការតាំងពិព័រណ៍ សាលពិព័រណ៍ឆ្នាំ 1960 ឬយើងហៅថាទសវត្សរ៍ទី 60 ក៏បានដែរ គឺនៅមុខក្រុងអូតែលហ្នឹង គឺគេដាក់តាំងនៅទីនេះ គឺមានឡាន មានកង់ មានម៉ូតូអី មានស៊ីក្លូ មានទូរទស្សន៍សខ្មៅអីចឹងណា មានច្រើនណា យើងមកថតរូប ហើយដើម្បីយល់ដឹងពីទសវត្សរ៍ទី 60 ឬក៏យើងហៅថាឆ្នាំ 1960 អីក៏បានដែរ យើងមកថតរូបមកនៅទីនឹង គឺមានដាក់តាំងសង្ក្រាន្តឆ្នាំនេះ គឺនៅសៀមរាប គឺថាអូពិតជាអស្ចារ្យមែន សូមសរសើរ និយាយទៅគឺថាព្រឺសម្បុរតែម្ដង ឆ្នាំនេះសង្ក្រាន្តឆ្នាំនេះ គឺថាអូយសូមសរសើរហ្មង ថាអស្ចារ្យតែម្ដង ហើយនេះរោងកន្លែងថតរូប ពេលយើងចង់ថតរូបអី យើងចូលទៅក្នុងអីចឹងទៅបានថតរូប ហើយមានការដាក់តាំងយុគមាសនៃភាពយន្តខ្មែរនៅទីនោះ គឺយើងអាចទៅថតរូបថតអីទុកជាអនុស្សាវរីយ៍ ហើយបានយល់ដឹងពីសម័យមុនផងដែរ ហើយមានការដាក់តាំងច្រើនតែម្ដង មកលេងសៀមរាបដឹងតែមិនខកបំណងទេ ឆ្នាំនេះគឺពិតជាអស្ចារ្យតែម្ដង សូមសរសើរមែន អ្នកដឹកនាំបកែរៀបចំមែន សរសើរពេញបេះដូង នេះតន្ត្រីសម័យទសវត្សរ៍ទី 60 ហ្នឹង គេរៀបចំអញ្ចឹងស្អាត បានស្អាត រៀបចំបានស្អាតមែន ពូកែរៀបចំមែន គឺថាមកមើលហើយគឺថាជក់ចិត្តតែម្ដង នេះជាការរៀបចំតន្ត្រីសម័យឆ្នាំ 1960 យើងអាចមកថតរូបមើលលេងអីអញ្ចឹង ហើយការយកដើមលពាក់នេះមកធ្វើជារាងផ្កាអញ្ចឹង ថាពូកែធ្វើមែន ពិតជាពូកែធ្វើ ហើយនេះជនបរទេសជនជាតិចិនមកទស្សនានៅខេត្តសៀមរាប សាទរកម្ពុជា ហើយមានកន្លែងអង្គុយលេងអីស្រស់ស្រាយ ហើយមាននៅនឹងមានដើមឈើធំធំ ហើយមានម្លប់ត្រជាក់ហ្មង ហើយនៅទីនឹងមានតំបន់ល្បែងប្រជាប្រិយទៀត ហើយគេដាក់តាំងកម្មាខ្មែរយើង នេះជាកន្លែងលក់ផ្កាដើម្បីថ្វាយព្រះអង្គចេចព្រះអង្គចម អ្នកណាចង់ថ្វាយផ្កាអីអាចទិញនៅទីនេះបាន ទីលានក្រសាលចិត្តនេះគឺជាការដាក់តាំងនៅតន្ត្រីសម័យឆ្នាំ 1960 ប្រដាល់ធ្លាក់ទឹក ប្រដាល់ដឹងតែធ្លាក់ទឹកហើយនេះ អ្នកណាចាញ់ដឹងតែធ្លាក់ទឹក នារីធ្លាក់ទឹក បើអូនធ្លាក់ទឹកបងស្រង់អូនចោលអូនមកបោះឲ្យចំបេះដូងអូនមក ដឹងតែចំហើយអូនចំផ្លក់តែម្ដង ដឹងតែចំបេះដូងអូនហើយបងចោលទៅហើយ ឆ្នាំនេះសប្បាយណាស់ តោះលេងទឹក គឺមកសៀមរាបគឺមកលេងទឹកហើយ ងូតទឹកនៅសៀមរាបឲ្យសប្បាយ ដើមចេកមហារអិល ដើមចេកគឺរអិលតែម្ដង ឈ្មោះដើមចេកគឺរអិល ថាទប់ជាប់ទប់មិនសូវជាប់ទេ រអិលខ្លាំងណាស់ ទីលានមហារអិល ដឹងតែរអិលទៀតនេះតំបន់មហារអិលដឹងតែរអិលទៀតនេះតាណាក៏រអិលតាណាក៏រអិលដែរដឹងតែសប្បាយហើយធុងទឹកនោះធំធំខៀវខៀវនោះដឹងដាក់ទឹកបានច្រើនណាស់អ្នកមកលេងសៀមរាបគឺមិនខកបំណងទេឃើញធុងទឹកទេនឹងសប្បាយ3ថ្ងៃនេះគឺថាមកមួយទឹកសៀមរាប3ថ្ងៃនេះសប្បាយស្រស់ស្រាយតែម្ដងឆាកតន្ត្រីគឺធ្វើចិត្តរួចហើយ។